សួស្តីបងប្អូនដែលចូលចិត្តស្រាវជ្រាវរៀនភាសាកូរ៉េដោយខ្លួនឯងទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកទម្រង់វេយ្យាករណ៍មួយមកបង្រៀនបងប្អូនគឺទម្រង់វេយ្យាករណ៍តន់តេវទម្រង់វេយ្យាករណ៍នេះប្រើនៅពេលដែលបងប្អូនលើកយកអ្វីមួយដែលបងប្អូនបានឮឬបានឃើញដោយផ្ទាល់តែវាមានលក្ខណៈផ្ទុយឬក៏មានលក្ខណៈភ្ញាក់ផ្អើលចំពោះអ្វីដែលដៃគូសន្ទនារបស់បងប្អូនបាននិយាយដើម្បីយល់កាន់តែច្បាស់យើងមកមើលឧទាហរណ៍ទាំងអស់គ្នាថាគាត់បាននិយាយថាឈីប៊ីឆាកាសថោអ៊ីសាំងមូកនឺលធូលតេកាអបសសខូមីនីអេអូឈីប៊ីឆាកាសថោអ៊ីសាំងមូកនឺលធូលតេកាអបសសខូមីនីអេអូខាគាត់បាននិយាយថាខ្ញុំព្រួយបារម្ភព្រោះតែផ្ទះខ្ញុំតូចគ្មានកន្លែងដាក់អីវ៉ាន់ថែមទៀតណាគាត់បានឆ្លើយតបទៅវិញថាឈីណាន់ប៉ុណែខាស៊ីលទេនិនឈីប៊ីអាជូខោផូអ៊ីតន់តេអូឈីណាន់ប៉ុណែខាស៊ីលទេនិនឈីប៊ីអាជូខោផូអ៊ីតន់តេអូណាគាត់បានឆ្លើយតបទៅវិញថាប៉ុន្តែកាលពីខ្ញុំទៅលើកមុនណាផ្ទះមើលទៅធំនឹងអញ្ចឹងបងប្អូនមើលនៅក្នុងនេះណាគាត់បានលើកឡើងពីអ្វីដែលគាត់បានឃើញពីលើកមុនមកនិយាយប្រាប់ដៃគូសន្ទនារបស់គាត់ហើយវាមានលក្ខណៈផ្ទុយពីអ្វីដែលដៃគូសន្ទនារបស់គាត់បាននិយាយនៅក្នុងស្ថានភាពបែបនេះយើងអាចប្រើជាមួយទម្រង់វេយ្យាករណ៍តន់តេយោបានឥឡូវយើងចូលដល់ឧទាហរណ៍មួយទៀតថាគាត់បានសួរថាអូននៅរឿនសាចាងនីមខីប៊ូនីឈុំខេនឆាណាជីឈុតសើអូននៅរឿនសាចាងនីមខីប៊ូនីឈុំខេនឆាណាជីឈុតសើថាគាត់បានសួរថាតើអារម្មណ៍លោកប្រធានថ្ងៃនឹងល្អប្រសើរបន្តិចហើយនៅណាគាត់បានឆ្លើយតបទៅវិញថាអានីអូអាកាផូនីកាអូនឺដូអូគុលឈូចុងងីអានជូអ៊ីស៊ីតន់តេអូអានីអូអាកាផូនីកាអូនឺដូអូគុលឈូចុងងីអានជូអ៊ីស៊ីតន់តេអូណាគាត់បានឆ្លើយតបមកវិញថាអត់ទេខ្ញុំឃើញគាត់មុនហ្នឹងទឹកមុខរបស់គាត់ក៏អត់ល្អដែរថ្ងៃហ្នឹងជាងបងប្អូនមើលនៅក្នុងស្ថានភាពនេះខាគាត់សួរក្នុងគោបំណងចង់ដឹងថាលោកប្រធានគាត់មានអារម្មណ៍ល្អវិញហើយនៅហើយណាគាត់យកអ្វីដែលគាត់បានឃើញពីមុនហ្នឹងមកនិយាយប្រាប់ខាថាគាត់មិនទាន់មានអារម្មណ៍ល្អទេដូច្នេះអ្វីដែលណាលើកឡើងមកហ្នឹងវាមានលក្ខណៈផ្ទុយពីអ្វីដែលខាចង់ដឹងនៅក្នុងស្ថានភាពបែបនេះយើងអាចប្រើជាមួយទម្រង់វេយ្យាករណ៍តន់តេយោបានឥឡូវដើម្បីយល់កាន់តែច្បាស់យើងមកមើលនិយមន័យទាំងអស់គ្នាទម្រង់វេយ្យាករណ៍នេះគឺជាការរួមបញ្ចូលគ្នានៃទម្រង់តដែលបង្ហាញពីការលើកឡើងមកវិញនិងអ៊ឹនតេអូដែលបង្ហាញពីព័ត៌មានពីមុននិងស្ថានភាពផ្ទុយគ្នាឬគួរឲ្យភ្ញាក់ផ្អើលដូច្នេះហើយវាត្រូវបានគេប្រើនៅពេលបង្ហាញពីអ្វីមួយដែលផ្ទុយទៅនឹងអ្វីដែលអ្នកផ្សេងទៀតទើបតែបាននិយាយឬនៅពេលបង្ហាញពីអារម្មណ៍ភ្ញាក់ផ្អើលរបស់អ្នកនិយាយចំពោះព្រឹត្តិការណ៍អតីតកាលឬស្ថានភាពជាក់លាក់មួយអញ្ចឹងនៅក្នុងនេះបើសិនជាបងប្អូនឃើញទម្រង់តគឺមានន័យថាគេយករឿងពីមុនមកនិយាយប្រាប់បងប្អូនឬក៏យើងចង់យករឿងអ្វីមួយមកនិយាយប្រាប់ដៃគូសន្ទនារបស់យើងយើងអាចប្រើទម្រង់តបានឧទាហរណ៍ដូចយើងរៀនមេរៀនមុនតរកុយអូអញ្ចឹងគឺយើងលើកយកអ្វីដែលយើងបានឮបានឃើញដោយផ្ទាល់ភ្នែករបស់យើងមកនិយាយប្រាប់ដៃគូសន្ទនារបស់យើងហើយថ្ងៃនេះយើងយកតរបស់យើងនឹងមកបូកបន្ថែមនឹងអ៊ិនតេអូទៅជាតន់តេអូដែលទម្រង់អ៊ិនតេអូនឹងគឺសំដៅទៅលើអ្វីដែលមានលក្ខណៈផ្ទុយអញ្ចឹងដល់ពេលយើងមកបូកជាមួយនឹងតន់របស់យើងដែលនិយាយពីអ្វីដែលយើងបានឃើញបានឮពីមុនមកអញ្ចឹងអ្វីដែលយើងបានឃើញបានឮពីមុននឹងត្រូវតែផ្ទុយទៅនឹងអ្វី
ដែលដៃគូសន្ទនារបស់យើងបាននិយាយបានសួរបានចង់ដឹងហើយនឹងលក្ខណៈប្លែកមួយទៀតគឺយើងអាចប្រើបានចំពោះព្រឹត្តិការណ៍អ្វីមួយដែលយើង surprise ដែលយើងភ្ញាក់ផ្អើលសង្ឃឹមថាបងប្អូនយល់ទាំងអស់គ្នាឥឡូវយើងចូលដល់របៀបប្រើប្រាស់នៃទម្រង់វចករនេះយើងអាចប្រើជាមួយគុណនាមកិរិយាសព្ទហើយនឹងនាមចំពោះគុណនាមនិងកិរិយាសព្ទយើងគ្រាន់តែបូកតន្ទេយោជាការស្រេចយើងមិនបាច់បំបែកអ្វីទេហើយចំពោះនាមគឺយើងបូកអ៊ីដាចំពោះនាមដែលអត់មានផាត់ឈីមដែលអត់មានជើងយើងមិនបាច់ថែមអ៊ីដាទេយើងថែមតន្ទេយោជាការស្រេចតែចំពោះនាមដែលមានជើងគឺយើងបូកអ៊ីតន្ទេយោបងប្អូនអាចមើលនៅក្នុងតារាងបានជាបន្តមកទៀតយើងមកធ្វើលំហាត់ទាំង3នេះទាំងអស់គ្នាសូមបងប្អូនបំពេញចន្លោះហើយខមមិនចម្លើយនៅខាងក្រោមវីដេអូនេះខ្ញុំនឹងកែជូនបងប្អូននៅពេលដែលខ្ញុំចេញមេរៀនបន្ទាប់ជាបន្តមកទៀតយើងមកមើលកំណត់ចំណាំទាំងអស់គ្នាចំណាំទី1ទម្រង់វចកនេះក៏ត្រូវបានប្រើប្រាស់នៅកណ្ដាលប្រយោគផងដែរប៉ុន្តែក្នុងករណីបែបនេះវាត្រូវបានគេប្រើដើម្បីបង្ហាញពីស្ថានភាពអតីតកាលឬការពិតដែលថាស្ថានភាពបច្ចុប្បន្នគឺផ្ទុយទៅនឹងអ្វីដែលមានកាលពីអតីតកាលយើងមើលឧទាហរណ៍ទាំងអស់គ្នាមកឃឺស៊ីនិនឈូអ៊ឿនសារ៉ាមខាត់ថាភូអ៊ីតិនដេហាន់ប៉ុនម៉ាណាផូសេអូមកឃឺស៊ីនិនឈូអ៊ឿនសារ៉ាមខាត់ថាភូអ៊ីតិនដេហាន់ប៉ុនម៉ាណាផូសេអូប្រែមកថាម៉ាក់ឥឡូវមើលទៅដូចជាមនុស្សល្អសាកជួបគាត់ម្ដងមើលអញ្ចឹងនៅក្នុងស្ថានភាពនេះមានន័យថាកាលពីមុនហ្នឹងម៉ាក់មិនមែនជាមនុស្សល្អទេតែឥឡូវនេះវាមើលទៅផ្ទុយពីមុនគាត់ខ្លាយជាមនុស្សល្អអញ្ចឹងនៅក្នុងស្ថានភាពហ្នឹងយើងអាចប្រើទម្រង់វចកតន្ទេនៅកណ្ដាលប្រយោគបានឥឡូវយើងមកមើលឧទាហរណ៍មួយទៀតឃឺអូស៊ីឆាយាស៊ីអេកេអូអ៊ូលីតន្ទេវ៉ែអាន់សាត់សូយោឃឺអូស៊ីឆាយាស៊ីអេកេអូអ៊ូលីតន្ទេវ៉ែអាន់សាត់សូយោប្រែមកថាសំលៀកបំពាក់នឹងសមនឹងឆាយាហេតុអីក៏មិនទិញវានៅក្នុងស្ថានភាពនេះមានន័យថាកាលពីថ្ងៃមុនមើលទៅសម្លៀកបំពាក់នឹងសមនឹងឆាយាទេប៉ុន្តែថ្ងៃនឹងមិនក៏ឆាយាអត់ទិញអញ្ចឹងវាមានន័យថាស្ថានភាពនៅថ្ងៃមុននឹងវាផ្ទុយពីស្ថានភាពឥឡូវនៅក្នុងករណីបែបនេះយើងអាចប្រើជាមួយនឹងទម្រង់វចកតន្ទេនៅកណ្ដាលប្រយោគបានឥឡូវយើងមកមើលឧទាហរណ៍មួយទៀតអូជេនឹនម៉ានីឈុបតន្ទេអូនរឿនតាទឹតថាណេអូអូជេនឹនម៉ានីឈុបតន្ទេអូនរឿនតាទឹតថាណេអូប្រែមកថាកាលពីម្សិលមិញត្រជាក់ប៉ុន្តែថ្ងៃនឹងកក់ក្ដៅស្រួលនៅក្នុងស្ថានភាពនេះមានន័យថាកាលពីម្សិលមិញត្រជាក់ខ្លាំងប៉ុន្តែថ្ងៃនឹងវាផ្ទុយពីកាលពីម្សិលមិញវាមានលក្ខណៈកក់ក្ដៅអញ្ចឹងនៅក្នុងស្ថានភាពបែបនេះយើងក៏អាចប្រើទម្រង់តន្ទេនៅកណ្ដាលប្រយោគបានដែរជាបន្តមកទៀតយើងមកមើលកំណត់ចំណាំទី2នៅពេលសំដៅទៅលើអ្វីដែលបានបញ្ចប់នៅក្នុងអតីតកាលអាចអត់តន្ទេយោត្រូវបានប្រើយើងមកមើលឧទាហរណ៍ទាំងអស់គ្នាខាគាត់បានសួរថាអ៊ិនយេស៊ីកាឆាលជីណេកូអ៊ីតជីអូអ៊ិនយេស៊ីកាឆាលជីណេកូអ៊ីតជីអូប្រែមកថាតើអ្នកស្រីឬក៏លោកប្រុសអ៊ិនយេនឹងគាត់សុខសប្បាយជាទេណាគាត់បានឆ្លើយតបទៅវិញថាណែអូម៉ាឆាណែហ្វេសារឺលអ៊ុំខ្ចាត់តន្ទេអូណែអូម៉ាឆាណែហ្វេសារឺលអ៊ុំខ្ចាត់តន្ទេអូប្រែមកថាបាទចាស់គាត់សុខសប្បាយជាទេ
ថ្មីៗនេះគាត់បានផ្លាស់ប្ដូរក្រុមហ៊ុន អញ្ចឹងនៅក្នុងស្ថានភាពនេះ អិនយេនឹងគាត់បានផ្លាស់ប្ដូរក្រុមហ៊ុនហើយហើយ រួចជាស្ថាពរហើយហើយ អញ្ចឹងនៅពេលដែលគាត់ប្ដូរក្រុមហ៊ុនហើយហើយ បានសម្រេចហើយហើយ អញ្ចឹងយើងអាចប្រើ at តន្តេយ បាន តែបើគាត់កំពុងតែផ្លាស់ប្ដូរ គាត់កំពុងតែរកក្រុមហ៊ុនថ្មី អញ្ចឹងយើងប្រើតន្តេយ ឥឡូវយើងមកមើលពីភាពខុសគ្នារវាងទម្រង់តរ៉ាកូយ ហើយនិងទម្រង់តន្តេយ អញ្ចឹងទម្រង់វេយ្យាករណ៍ទាំងពីរនេះប្រើពីការលើកឡើងអ្វីដែលយើងបានឃើញបានឮពីមុនមក យកនិយាយប្រាប់ដៃគូសន្ទនារបស់យើងដូចគ្នា ប៉ុន្តែទម្រង់តរ៉ាកូយ យើងមិននិយាយអំពីអ្វីដែលផ្ទុយទេ តែទម្រង់តន្តេយ គឺយើងនិយាយអំពីអ្វីដែលផ្ទុយ អ្វីដែលយើងលើកឡើងមក នឹងវាផ្ទុយនឹងអ្វីដែលដៃគូសន្ទនារបស់យើងបានលើកឡើងដែរ ហើយក៏មានលក្ខណៈ surprise លក្ខណៈភ្ញាក់ផ្អើល ឥឡូវយើងចប់មេរៀនរបស់យើងហើយ សូមបងប្អូនកុំភ្លេចចុច like ចុច share ចុច comment ហើយនឹងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀនថ្មីៗជាបន្តទៀតជាចុងក្រោយសូមអរគុណសូមជម្រាបលា